នាបានកូនចៅកូនសិស្សកូនគុណបានថ្វាយភ្លេងនិងថ្វាយគ្រឿងសក្ការៈមានផ្លែឈើដងខ្ចីនិងមន់ស្ងោរនិងបិទដើម្បីជូនដល់អ្នកដែលថែរក្សានៅទីអាសនៈនេះនិងគ្រូបាក់ជាយខាងឪពុកខាងម្ដាយនិងសម្ដេចប្រគូភ្លេងសូមលោកមកទទួលស័ក្តិសោយតាមការគួរ ហើយសូមយាងសួរបរមីបារមីសោវរ្ម័នទី1ជ័យវរ្ម័នទី7សូមលោកមកសន្ធិដ្ឋថែរក្សានៅទីអាសនៈនេះសូមមកកាន់ខ្នងរងមុខពិសេសជំនាញផ្ទះពភូមិដែលថែរក្សាទឹកដីផ្ទះនេះសូមមកទទួលតាមការគួរសូមប្រម៉ែធរណីជួយដឹងឮកូនចៅបានថ្វាយភ្លេងនេះសូមឧទ្ទិសជូនដល់ព្រះអិនបរមស្ដេចយមរាជស្ដេចទេវតា ដែលថែរក្សានៅឋានកដាលសូមលោកមកសង្កត់នៅទីនេះពិសេសប្រម៉ែគង្គានាងហ៊ីងបធនីលោកតាអីសីនេះអភិនេតនិងលោកព្រះអិនប្រគំនិងរំរៀងទុំវាដែលថែរក្សាសូមមកកាន់ខ្នងរងមុខសូមឲ្យលោកតាវ័ននិងកូនសិស្សកូនគុណនិងកូននិងប្តីប្រពន្ធនិងកូនសិស្សកូនគុណកូនគាត់សូមឲ្យមានដីជះចាប់ពីថ្ងៃនេះឈ្នះអស់ប្រពួកមានសត្រូវសត្រូវមកពីមុខឲ្យរំលងសត្រូវខ្នើយក្រោយខ្នងឲ្យវិញ្ញាអាសេសតោសូមសាប់សោយឲ្យងាកពរឲ្យជ័យសពសាទុកាដល់លោកតាវ័បើមានគេមកសួរដីនៅកន្លែងដែលគាត់ជួនេះសូមលោកតាជួយបើកផ្លូវឲ្យតាក់ភ្ញៀវប្រម៉ែធរណីជួយបើកផ្លូវតាក់ភ្ញៀវដើម្បីទិញដី ដើម្បីដោះដូរការដោះដូរម្ចាស់នេះសូមឲ្យមានលៀបមានជ័យសូមប្រម៉ែធរណីជួយដឹងឮចាប់ពីថ្ងៃនេះទៅអងបើមានការដោះដូរនេះបានមានលៀបមានជ័យនេះកូនចៅកូនសិស្សកូនគុណលោកតាវ័នឹងធ្វើវិធីថ្វាយភ្លេងពិណពាទ្យមួយសាទៀតនិងរៀបដង្វាយជូនលោកតាមួយសាទៀតដើម្បីឲ្យលោកតាមកទទួលនិងប្រម៉ែធរណីលោកមកទទួលសូមបារមីយាង សូមយាងដល់បារមីលោកអុកញ៉ាឃ្លាំងមឿងលោកតាមមេតបមឹកឯកមើនឯកដែលគង់ប្រថាប់នៅវត្តព្រះយេស៊ូវយាងដល់លោកតាឌីដែលថែរក្សានៅព្រះវិហារដែលលោកពលីជីវិតបាត់បង់ជីវិតស្នេហាជាតិដើម្បីទឹកដីមហានគរសូមលោកមកទទួលដឹងឮកូនចៅបានថ្វាយភ្លេងនេះហើយ សូមមកទទួលតាមការគួរសូមថែរក្សានៅទឹកដីមហានគរនិងប្រលឹងបុព្វបុរសដែលថែរក្សានៅប្រាសាទនានានៅស្រុកខ្មែរកូនចៅមិនបានហៅឈ្មោះអស់ទេសូមលោកយើងមកសន្ធិដ្ឋនៅទីនេះដើម្បីជាឫទ្ធិអំណាចជាកន្លែងសេចក្តីសុខសេចក្តីចម្រើនដើម្បីរក្សាសិលដើម្បី ជួយដល់សត្វលោកសពសត្វលោកទាំងឡាយសូមឲ្យមានសេចក្តីសុខសេចក្តីចម្រើនចាប់ពីថ្ងៃនេះតរៀងទៅអ